អាឡូអូនណាបងសុខសប្បាយទេចាបងចាកូនយើងមិនអីទេធម្មតាទេបងចាចានៅភ្នំពេញកើតទុកទូម្នាញ់ណាស់ស្ងួនគេនឹកនឹមនួននឹកអូនគ្មានថ្ងៃស្បាយឡើយទូរស័ព្ទទៅស្រីថាប្តីរស់លឹកនឹកណាត្រានត្រាយតាកូនសុខទេមីអើយអូនតបឆ្លើយថាសុខជាទេសន្យាប្រាប់អូនថាវិលជួបជួនឆាប់ឆាប់បងយកទូរស័ព្ទខលប្រាប់ដល់ស្រងមាសមែកុំព្រួយណាស្រី4ថ្ងៃទៀតវិលវិញហើយស្នាវិលមករួមសុខបំពេមិនឲ្យមាសមេទុកព្រួយទៀតឡើយណាស់នួនល្អងក្នុងទ្រូងបងមងសៅឥតសបាយគេងទឹកត្រានត្រាយបងសែនព្រួយណាស់ពិសីព្រួយខ្លាចអូនឈឺបានអ្នកណាថ្នាក់ថ្នមកូនថ្លៃគិតដល់តែស្រីរាល់ជប់ថ្ងៃបងគេងមិនលក់ធូបែបនខំផ្សងព្រះអង្គឲ្យជួយកុំឲ្យអូនព្រួយសូមជួយឲ្យស្រីគេងលក់កុំបារម្ភអ្វីប្តីមិនឲ្យមានកម្មអាក្រក់យីយីអូនទេវលក្ខស្នេហ៍យើងស្មោះស្ម័គ្រពីអ្នកសុខសាបែបនខំផ្សងព្រះអង្គឲ្យជួយកុំឲ្យអូនព្រួយសូមជួយឲ្យស្រីគេងលក់កុំបារម្ភអ្វីប្តីមិនឲ្យមានកម្មអាក្រក់យីយីអូនទេវលក្ខស្នេហ៍យើងស្មោះស្ម័គ្រពីអ្នកសុខសាន